អូនតើមានរូបដូចទីទីចុះទីបងចង់ស្ដាប់ពីផ្ទាល់មាត់ស្រីកុំអោយអ្វីអ្វីពូទាំងសោះស្ដាយបងចង់បានពីពិតកុំពួតប្រណិមបងប្រាក់ខ្លាំងខ្លោកុំអោយពេលវេលាវែងឆ្ងាយអូបន្លាយអត់នេះក្នុងបេះដូងក្រៀមក្រំលួចពួនយំរងំទាំងឈឺសើមិនហ៊ានវិចារព្រមពំទុក្ខរីរីមិនស្នើចិត្តធ្វើជាអានធ្វើអ្វីតើនៅឯណាផ្ទះទីណែអូននោះតាមផ្លែបង្ខំថាខ្លួនត្រូវប្រពន្ធទុកព្រួយកាសែរួយទៅអូនដេកព្រួយបងបងតើបងឬអូនដែលជាអ្នកមានកំហុសតែក៏ជឿចិត្តទាំងអស់ផ្លែលើបងតែម្នាក់ឯងប៉ុណ្ណោះចាប់ទាំងអស់លះលើបងតែម្នាក់ឯងប៉ុណ្ណោះ